អើពូអែមរីខមើលមានអារម្មណ៍យ៉ាងណាដែរមកកលីអូសុបាយចិត្តណាស់ចឹងមកកលីតែមិនដែលបានដឹងមកដល់កន្លែងប៊ីចនេះនេះប៊ីចយោមើលទៅស្អាតមែនទេអូស្អាតដល់ណាដែរក៏ល្អទឹកក៏សខ្សាច់ក៏ល្អពិសេសឃើញគេដេកស្រាប់ហ្នឹងហ្មងអឺ